บรวมงายสามเมื่อกี้เพียงงามเชียร์พี่ยาไรตรอยาเชียร์นะจำมารานรงนาเรืองเอ้ยเจียกรมเย็นสาก้าเปล่าเปรียบนักเอ้ยดาวยพรมนาลูបាទនេះគឺជាកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកាំងប្រចាំទីក្រុង Lowell រដ្ឋ Massachusetts ផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង 7:30 នាទីទៅម៉ោង 9:00 យប់ខ្ញុំបាទវ៉ែនវឌ្ឍនាសូមថ្លែងអង្គមព្រះធរានុធរៈគ្រប់ព្រះអង្គសូមគោរពនិងស្វាគមន៍អស់លោកលោកស្រីជូនរួមជាតិសាជាថ្មីម្ដងទៀតលំដាប់តទៅនេះសូមជូនមេត្តាព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី27ខែកុម្ភៈគ្រិស្តសករាជ2012ព័ត៌មានជាតិព័ត៌មានអន្តរជាតិនិងដំណឹងពីសហគមន៍ដោយខ្ញុំបាទវ៉ែនវឌ្ឍនានិងលោកអ៊ុងរិទ្ធីនីតិប្រវត្តិសាស្ត្រខ្មែរនិងវេទិកាមតិប្រជាពលរដ្ឋដែលមានការចូលរួមដោយវាគ្មិនពិសេសគឺលោកទូឆាន់លំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីនិងប្រិយមិត្តតាមដានកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងយើងខ្ញុំដូចតទៅបងប្រុសលោកហ៊ុនសែនការពារជន2នាក់ជាប់ចោតនិងបន្ទុះគេនាងរត់តុកមន្ត្រីសិទ្ធិមនុស្សបានបង្ហាញថាតុលាការខេត្តមន្ទីរមានជ័យកំពុងទទួលឥទ្ធិពលពីប្រុសបងប្រុសបង្កើតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបង្ខំឲ្យបិទបញ្ចប់សំណុំរឿងបន្ទុះគេឬបៀតបៀនគេខ្មាស់លើស្ត្រីជាអ្នករត់តុកម្នាក់នៅភូជិឋានមួយក្នុងខេត្តបន្ទាយមានជ័យបងប្រុសបង្កើតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញមុខការពារបុគ្គល2នាក់ដែលជាជនជាប់ចោតជនសង្ស័យក្នុងអំពើប្រទុះគេទៅលើស្ត្រីអ្នករត់តុកម្នាក់នៅខេត្តបន្ទាយមានជ័យកាលពីចុងឆ្នាំ2011កន្លងទៅនេះប្រុសទាំង2នាក់នោះម្នាក់ជាមន្ត្រីបម្រើការនៅអង្គការដោះមីនស៊ីម៉ាក់និងម្នាក់ទៀតមានមុខរបរជាថៅកែឡតនៅក្នុងលិខិតអន្តរាគមន៍មួយចុះថ្ងៃទី7ខែធ្នូឆ្នាំ2011ដោយមានសរសេរអក្សរខ្មែរអង់គ្លេសភ្ជាប់នៅផ្នែកខាងលើថាក្រសួងសាធារណការនិងដឹកជញ្ជូនសហគ្រាសសាធារណៈភ្នាក់ងារកម្ពុជានាវាចរកម្មសាបលោកហ៊ុនសាននាយករដ្ឋបាលគ្រប់គ្រងកម្មសាបនិងជាបងប្រុសបង្កើតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរបញ្ជាក់គ្រប់ជូនលោកប្អូនផាន់វណ្ណរតនប្រតិជនអញ្ញាតុលាការខេត្តបន្ទាយមានជ័យសូមអធិស្ឋានដោយខ្ញុំពំបានមកជួបដោយផ្ទាល់ខ្ញុំមានសំណងពរមួយសូមលោកប្អូនព្រះរាជអញ្ញាមេត្តាអន្តរាគមន៍នឹងសម្រួលដល់ឈ្មោះអ៊ុំសុជាតិនិងឈ្មោះចុងពិថងពិសិដ្ឋបញ្ចប់ករណីចោតប្រកាន់របស់ស្ត្រីរត់តុកនៅភូជិឋានស្ទឹងសែនខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2011ស្ត្រីរងគ្រោះឈ្មោះហ៊ីធីរីធីវីអាយុ25ឆ្នាំរស់នៅភូមិក្បាលស្ពានសង្កាត់ព្រះពន្លាក្រុងសរិសុភ័ណ្ឌខេត្តបន្ទាយមានជ័យនិងជាអ្នករត់តុកនៅភូជិឋានស្ទឹងសែននាងបានប្តឹងចោទថាបុរសវ័យចំណាស់2នាក់បានចាប់អោបថើបនឹងលូកដៃចាប់ញុយញីលើរូបរាងកាយរបស់នាងបុរសទាំង2នាក់នោះឈ្មោះអ៊ុំសុជាតិអាយុប្រហែល50ឆ្នាំជាមន្ត្រីបម្រើការនៅអង្គភាពស៊ីម៉ាក់និងឈ្មោះថងពិសិដ្ឋហើយវឌ្ឍអាយុប្រហែល50ឆ្នាំដូចគ្នាជាតកែឡអិតនៅខេត្តបន្ទាយមានជ័យប៉ុន្តែកាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2011ឈ្មោះអ៊ុំសុជាតិជាមន្ត្រីបម្រើការនៃអង្គភាពដោះមានស៊ីម៉ាក់និងឈ្មោះថងពិសិដ្ឋបានប្តឹងបកទៅលើស្ត្រីរងគ្រោះនិងលោកសុំច័ន្ទគាជាប្រធានសម្របសម្រួលសមាគមអរហប
ដាក់ទៅតុលាការដោយចោទប្រកាន់ពីបទមូលបង្កាច់គេពាក្យបណ្ដឹងនោះបានធ្វើឡើងក្រោយពីសកម្មជនអាតហុកបានបំពេញតួនាទីរបស់ខ្លួនជាសកម្មជនសិទ្ធិមនុស្សជួយការពារសត្វរងគ្រោះម្នាក់ដែលជាអ្នកបម្រើការនៅភោជនីយដ្ឋានស្ទឹងសែនក្នុងខេត្តបន្ទាយមានជ័យលោកផាន់វ៉ាន់រ៉តប្រតិភូអាជ្ញាតុលាការខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាលោកបានទទួលលិខិតរបស់លោកហ៊ុនសានបងប្រុសបង្ការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះប៉ុន្តែលោកបញ្ជាក់ថាលិខិតនោះពុំមានអត្ថប្រយោជន៍លើការសម្រេចចិត្តរបស់តុលាការទេតុលាការកំពុងធ្វើការស៊ើបអង្កេតជាបឋមលើសំណុំរឿងទាំងពីរហើយអាចបញ្ចប់នៅក្នុងខែមីនាឆ្នាំ2012លោកបញ្ជាក់ថាតុលាការបានសួរសួរភិគីទាំងសងខាងចិត្តរួចរាល់អស់ហើយមានទាំងសាកសិទ្ធិជាច្រើនអ្នកទៀតផងលោកនេះចារ្យាប្រធានផ្នែកស៊ើបអង្កេតសមាគមអាតហុកបានថ្លែងថាការស៊ើបអង្កេតរកឃើញលិខិតអន្តរាគមន៍របស់បងប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែអាតហុកមិនអាចប្រាប់ប្រភពបានទេព្រោះដើម្បីរក្សាសុវត្ថិភាពប្រភពដើមលោកបញ្ជាក់ថាលិខិតបងប្រុសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចមានឥទ្ធិពលទៅលើតុលាការនិងធ្វើឲ្យស្ត្រីដែលរងគ្រោះដោយសារតែអំពើប្រទូសគេនេះពុំអាចទទួលបានយុត្តិធម៌នោះទេទន្ទឹមគ្នានោះអាតហុកបានផ្ដល់មេធាវីការពីក្តីឲ្យស្ត្រីរងគ្រោះហើយអង្គការអាតហុកនឹងបន្តការស៊ើបអង្កេតរួមទាំងបន្តកិច្ចសហប្រតិបត្តិការជាមួយតុលាការក្នុងការផ្ដល់ឯកសារដែលខ្លួនមានបន្ថែមទៀតស្ត្រីរងគ្រោះឈ្មោះហ៊ីធីវីបានថ្លែងថាជនប្រព្រឹត្តអំពើប្រើប្រាស់ឥទ្ធិពលបងប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបិទបាំងនៅអំពើអាក្រក់របស់ខ្លួននាងថាបើសិនជាលោកអ៊ំសុជាតិប្រកាសខ្លួនឯងថាពុំបានធ្វើបាបលើរូបនាងនោះទេតើលោកខ្លាចអ្វីនឹងឡើងប្រឈមមុខទៅតុលាការហើយមិនចាំបាច់ប្រើឥទ្ធិពលអ្នកមានអំណាចអន្តរាគមន៍មិនអោយព្រះរាជអាជ្ញាចាត់ការលើពាក្យបណ្ដឹងរបស់ក្មេងស្រីរត់តុកម្នាក់នោះទេស្ត្រីហ៊ីធីវីតាមមូលហេតុអ្វីបានជាលោកហ៊ុនសានហ៊ានអះអាងទៅលើរូបលោកថងពិសិដ្ឋនិងលោកអ៊ំសុជាតិនឹងថាបុគ្គលពីរនាក់នឹងអត់បានធ្វើអ្វីខុសហើយរហូតហ៊ានចេញលិខិតទៅបញ្ឈប់មិនអោយព្រះរាជអាជ្ញានៅខេត្តបន្ទាយមានជ័យមិនអោយធ្វើដំណើរការដើម្បីទៅបញ្ឈប់មិនអោយព្រះរាជអាជ្ញានៅខេត្តបន្ទាយមានជ័យមិនអោយដំណើរការសំណុំរឿងរបស់ខ្ញុំនឹងទៀតអញ្ចឹងច្បាប់នៃប្រទេសកម្ពុជាយើងមានយុត្តិធម៌សម្រាប់តែអ្នកមានលុយនិងអ្នកមានអំណាចទេឬសម្រាប់ពួកខ្ញុំដែលជាអ្នកក្រីក្រអ្នកតូចទាបអញ្ចឹងចាត់ទុកពួកខ្ញុំជាស្អីជាសម្រាមទោះយ៉ាងនេះក្តីនាងធីវីមានការពួយបារម្ភអំពីសុវត្ថិភាពផ្ទាល់ខ្លួនដោយសារតែនាងជាស្ត្រីទន់ខ្សោយលោកសុកទូចអ្នកវិភាគនយោបាយឯកក្រិចនិងជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបានថ្លែងថាអ្នកនយោបាយអាចធ្វើកិច្ចអន្តរាគមន៍បានជម្រាបតុលាការបានចេញសាលក្រមកាត់ទោសជាហើយជាស្ថាពរហើយប៉ុន្តែនៅពេលតុលាការពុំទាន់បានចាត់ការតាមនីតិវិធីទេតាមប្រព័ន្ធច្បាប់ទេមិនត្រូវមានអ្នកនយោបាយធ្វើអន្តរាគមន៍ឡើយការធ្វើអន្តរាគមន៍របស់អ្នកនយោបាយធ្វើឲ្យចុះខ្សោយដល់តុលាការដែលយើងចាត់ទុកថាជាអង្គនីតិមួយមិនឋិតនៅក្រោមអ្នកមានអំណាចម្នាក់នោះទេលោកបន្តថានៅក្នុងរដ្ឋធម្មនុញ្ញមានអំណាច3ធំធំគឺអង្គនីតិបញ្ញត្តិអង្គនីតិប្រតិបត្តិនិងអង្គតុលាការយុត្តិធម៌សម្រាប់អ្នកទន់ខ្សោយទៅតែរកពីព្រោះមនុស្សរស់នៅក្រោមសំណាញ់ច្បាប់ច្បាប់ជាអ្នកផ្ដល់តម្លៃឲ្យមនុស្សគ្រប់គ្នាទូទៅបើសិនមានការអន្តរាគមន៍ឲ្យអ្នកដែលរងគ្រោះនោះមានភាពទន់ខ្សោយដដែលនោះលោកជឿជាក់ថាសង្គមនៅតែគ្មានយុត្តិធម៌ហើយកម្រិតនៃការទទួលបានសិទ្ធតតាំងផ្លូវច្បាប់នៅតែមានកម្រិតទាបលោកសុកទូចហេតុនេះហើយសម្រាប់ខ្ញុំគិតថាការធ្វើបែបនេះវាមានផ្លូវពីរផ្លូវទី1អ្នកទន់ខ្សោយមិនត្រូវបានទទួលការគាំពារឬការការពារដោយច្បាប់ទី2ធ្វើឲ្យមានភាពមិនរឹងមាំនៃផ្លូវតុលាការលោកបន្តថាដើម្បីជៀសផុតបញ្ហានេះតុលាការត្រូវតែចាត់តាមនីតិវិធីមិនអាចរងឥទ្ធិពលណាមួយទេបើពុំដូច្នេះទេនឹងធ្វើឲ្យអំណាចតុលាការពុំមានប្រសិទ្ធភាពកិច្ចអន្តរាគមន៍វិជាសិទ្ធអន្តរាគមន៍មួយ
ប៉ុន្តែការអនុវត្តច្បាប់នៅតែបន្តព្រោះកិច្ចអន្តរាគមមិនអាចពាក់ពឹងផ្អែកនៅអំណាចតុលាការបានទេបើមិនជ្រើសជ្រើសទេនឹងធ្វើឲ្យតុលាការពុំមានប្រសិទ្ធភាពបាននោះឡើយបាទហើយខ្ញុំក៏សូមរំលឹកផងដែរថារៀងរាល់ព័ត៌មានទាំងអស់យើងបានដកស្រង់ចេញពីគេហទំព័រនៃអង្គការព័ត៌មានផ្សេងផ្សេងដូចជាគេហទំព័រ Virtual Asia សេរីសំឡេងអាមេរិកាំងសំឡេងខ្មែរអាមេរិកាំងជាដើមហើយសូមរំលឹកថាទូរទស្សន៍សំឡេងខ្មែរអាមេរិកាំងពុំបានផលិតព័ត៌មានដោយផ្ទាល់ទេនេះគឺគ្រាន់តែជាការដកស្រង់ពីប្រភពព័ត៌មានផ្សេងផ្សេងដើម្បីចែកជូនដល់អស់លោកលោកស្រីប្រិមិត្តបានស្ដាប់និងយល់បាទសូមអរគុណហើយបន្តតរនេះខ្ញុំក៏សូមជូននូវព័ត៌មានមួយទៀតដល់អស់លោកលោកស្រីទូរទស្សនិកជនដូចតទៅបាទសមាជិកសភាអាមេរិកស្នើឲ្យយកចិត្តទុកដាក់ដល់សំឡេងបកប្រឆាំងសមាជិកសភាសហរដ្ឋអាមេរិកមួយរូបបានជំរុញឲ្យប្រទេសកម្ពុជាពង្រឹងបន្ថែមនៅទួលនីតិរបស់គណៈបកជំទាស់ក្នុងប្រទេសស្របពេលដែលមន្ត្រីគណៈបកជំទាស់នេះអះអាងពីការគៀបសង្កត់ពីសំណាក់គណៈបកគ្រប់គ្រងអំណាចលោកស្រីនីគីសុងកសសមាជិកសភាខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ Massachusetts មានប្រសាសន៍ក្នុងសន្និសីទកាសែតមួយក្នុងរាជធានីភ្នំពេញនៅរសៀលថ្ងៃប្រហោះនេះដោយប្រៀបធៀបគណៈបកជំទាស់នៅសហរដ្ឋអាមេរិកនិងនៅក្នុងប្រទេសកម្ពុជាអ្នកស្រីនីគីមានប្រសាសន៍ថាវាជាការសំខាន់ណាស់សម្រាប់គណៈបកជំទាស់ក្នុងការដែលគណៈបកនេះមានជីវភាពនយោបាយរឹងមាំនៅក្នុងប្រទេសណាមួយក៏ដោយខ្ញុំជាសមាជិកគណៈបកប្រជាធិបតេយ្យដែលមានមតិភាគតិចនៅក្នុងសភាដែលដឹកនាំដោយគណៈបកសាធារណរដ្ឋជារៀងរាល់ថ្ងៃយើងពិភាក្សាគ្រប់មធ្យោបាយអំពីអនាគតប្រទេសរបស់យើងដូច្នេះខ្ញុំគិតថាជាទូទៅនឹងនៅក្នុងសង្គមប្រជាធិបតេយ្យទាំងអស់វាមានសារៈសំខាន់ណាស់ដែលសំឡេងរបស់គណៈបកជំទាស់ត្រូវគេទទួលយកដើម្បីឲ្យប្រជាពលរដ្ឋអាចធ្វើការសម្រេចចិត្តរបស់ពួកគេបានលោកស្រីសមាជិកសភាអាមេរិកបានថ្លែងយ៉ាងដូច្នេះបន្ទាប់ពីលោកស្រីបានជួបជាមួយមន្ត្រីរដ្ឋាភិបាលកម្ពុជាក្រុមអ្នកជំនួញក្រុមមន្ត្រីនៃអង្គការក្រៅរដ្ឋាភិបាលនិងក្រុមមន្ត្រីគណៈបកជំទាស់ក្នុងក្របខ័ណ្ឌនៃដំណើរទស្សនកិច្ចការងាររបស់លោកស្រីចំនួនមួយសប្តាហ៍នៅក្នុងប្រទេសកម្ពុជាហើយលោកស្រីគ្រងនឹងចាក់ចែងពីប្រទេសកម្ពុជានៅយប់ថ្ងៃសៅរ៍នេះលោកសុនឆៃប្រធានក្រុមតំណាងរាស្ត្រគណៈបកជំទាស់សំរងស៊ីដែលសម្បូវូហាបានយល់ស្របទៅនឹងការលើកឡើងរបស់លោកស្រីនីគីសុងកសលោកសុនឆៃក៏បានត្អូញត្អែរពីការប្រងើយកន្តើយនឹងការគៀបសង្កត់របស់គណៈបកកាន់អំណាចលើគណៈបករបស់លោកលោកសុនឆៃបានមានប្រសាសន៍ថាសមាជិកសភាគណៈបកប្រឆាំងតែងត្រូវគេដកអភ័យឯកសិទ្ធិយ៉ាងងាយមិនសូវមានមូលហេតុអ្វីត្រឹមត្រូវឡើយហើយលិខិតជាសំណួរដែលតំណាងរាស្ត្រគណៈបកសំរងស៊ីផ្ញើទៅឲ្យរាជរដ្ឋាភិបាលភាគច្រើនមិនឆ្លើយតបការឆ្លើយតបខ្លះនោះពេលខ្លះនោះមិនសមស្របទៅតាមគោលការណ៍រដ្ឋធម្មនុញ្ញទៀតផ្ទុយទៅវិញលោកជាមយាបតំណាងរាស្ត្រចំណាស់3សតវត្ស3ទសវត្សរ៍សម20ទសរបស់គណៈបកប្រជាជនកម្ពុជាកំពុងកាន់អំណាចបានពន្យល់ផ្សេងពីនេះរដ្ឋសភាក៏ដូចជាគណៈបកដែលកំពុងតែកាន់អំណាចគឺគណៈបកប្រជាជនកម្ពុជាយើងឥតមានចង្អៀតចង្អល់ឬក៏រើសអើងអីទេកន្លងទៅយើងឃើញថាគណៈបកដែលជាប់ឆ្នោតក្នុងរដ្ឋសភាតែងតែយកចិត្តទុកដាក់ដើម្បីអំពាវនាវចូលរួមកាលពីក្នុងជំនួបជាមួយលោកស្រីនីគីសុងកគណៈបកជំទាស់សំរងស៊ីបានស្នើសុំឲ្យលោកស្រីជួយជជែកពិភាក្សាជាមួយមន្ត្រីរដ្ឋាភិបាលដើម្បីស្វែងរកលទ្ធភាពឲ្យលោកសំរងស៊ីធ្វើមាតុភូមិនិវត្តមកចូលរួមការបោះឆ្នោតក្នុងពេលខាងមុខបាននៅក្នុងសន្និសីទសារព័ត៌មានរយៈពេលជាង20នាទីលោកស្រីនីគីសុងកបានថ្លែងគាំទ្រវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសក៏ប៉ុន្តែលោកស្រីបញ្ជាក់ថាលោកស្រីមិនបានលើកបញ្ហានេះទៅពិភាក្សាជាមួយរដ្ឋាភិបាលខ្មែរទេមេដឹកនាំគណៈបកជំទាស់បាននិរទេសខ្លួនដោយស្ម័គ្រចិត្តទៅក្រៅប្រទេសអស់រយៈពេលជាច្រើនឆ្នាំ
បន្ទាប់ពីមានការចោទប្រកាន់និងការផ្ដន់ទាទូសដោយតុលាការខ្មែរជាមួយគ្នានេះលោកស្រីនិកីសង្កាក៏បានលើកពីកង្វល់ពីអំពើពុករលួយនិងតម្លាភាពរបស់ក្រុមអ្នកជំនួញដែលលោកស្រីបានជួបក្នុងដំណើរទស្សនកិច្ចនេះយ៉ាងណាក៏ដោយលោកស្រីបានថ្លែងជាសរុបថាប្រទេសកម្ពុជាជាប្រទេសវ័យក្មេងប៉ុន្តែពោរពេញទៅដោយសុតិធិនិយមបាទបន្តបន្តទៅនេះយើងសូមស្លេះបន្តិចសិនហើយយើងនឹងវិលមកជួបទូរទស្សនិកជនសារជាថ្មីម្ដងទៀតនៅពេលដ៏ខ្លីខាងមុខសូមអរគុណបាទដល់លោកគ្រូពេទ្យថ្មីដុកទ័រសម្បត្តិកែវ TMD សូមតាក់ទងអាសយដ្ឋានលេខ50 Wood Street Lowell Mass 0857ឬទូរស័ព្ទលេខ9784419911ជាបន្ថែមយើងសូមអរគុណដល់ការិយាល័យ KK Insurance Agency ដល់នៅអាសយដ្ឋានលេខ508 Westford Street Lowell Mass 0856ឬទូរស័ព្ទលេខ9879702212បន្ទាប់មកយើងក៏សូមអរគុណដល់លោក Louis Penn ព្រមទាំង Lou Penn USA Trading Inc. គាត់បាននាំយកអង្គរក្រអូបឈ្មោះ Somali Rice ពីស្រុកខ្មែរចូលដល់ប្រទេសសហរដ្ឋអាមេរិកបើត្រូវការអង្គរក្រអូបនេះសូមតាក់ទងអាសយដ្ឋានលេខ211 Chelmsford Street Lowell Mass 0856ឬទូរស័ព្ទលេខ9787888881បន្ទាប់មកទូរទស្សន៍យើងក៏សូមអរគុណដល់មេធាវីលួយហាស្កាល់ព្រមទាំងបុគ្គលិកទាំងអស់របស់ Law Office of Louis Haskell តាមមានអាសយដ្ឋានស្ថិតនៅលេខ16 Pine Street Lowell Mass 0856ឬទូរស័ព្ទលេខ9784598359បន្តមកយើងសូមអរគុណដល់អ្នកស្រីពិសីព្រមទាំងការិយាល័យMy Perfect Salon and Spa Inc. Damien Asayathan Lake 8 Harold Drive Unit 1 and 2 Tikrong Nashua New Hampshire Zone 3060ឬទូរស័ព្ទលេខ6038888811ហើយជាព័ត៌មានបន្ថែមអាអ្នកស្រីពិសីសូមប្រកាសជូនដល់បងប្អូនទាំងអស់ដែលចង់ធ្វើការនៅកន្លែងការិយាល័យ My Perfect Salon and Spa បើសិនបងប្អូនណាដែលចង់ apply ទៅធ្វើការនៅកន្លែង Salon My Perfect Salon and Spaសូមតាក់ទងទូរស័ព្ទអ្នកស្រីពិសីទៅលេខគាត់គឺ603 8888811ឬបើក website គាត www.myperfectsalon-spa.com សូមអរគុណជាអ្នកកាប់កាទំព័ររបស់លោកសួនសុផលមុនីអ្នករីការនៃវិទ្យុអាស៊ីសេរីបានឲ្យដឹងថាត
តុលាការខេត្តប៉ៃលិនបានកាត់សេចក្តីឲ្យគ្រួសារក្មេងស្រីរងគ្រោះដែលអំពើរំលោភសេពសន្ថវៈម្នាក់ចាញ់ក្តីហើយបានបង្គប់ឲ្យគ្រួសាររងគ្រោះបង់ប្រាក់ជាច្រើនលានរៀលថែមទៀតទៅឲ្យគ្រួសារជន់ជាប់សង្ស័យឪពុកម្ដាយក្មេងស្រីរងគ្រោះកំពុងស្វាស្វែងរកកិច្ចអន្តរាគមន៍ពីអង្គការក្រៅរដ្ឋាភិបាលជួយខាងផ្លូវច្បាប់ដើម្បីដាក់ពាក្យបណ្ដឹងប្តឹងឧទ្ធរណ៍ជំទាស់ទៅសាលក្រមតុលាការខេត្តប៉ៃលិនដែលបានកាត់ក្តីឲ្យមានទោសពីបទបរិហាគេនិងបង្គាប់ឲ្យបង់ប្រាក់ជាច្រើនលានរៀលទៅឲ្យភាគីដើមដែលជាជនសង្ស័យក្នុងការចាប់រំលោភកូនស្រីរបស់គាត់លោកស្រីពិនសំអាតអាយុ52ឆ្នាំរស់នៅភូមិក្រចាប់លើឃុំអូតាវ៉ាវក្រុងប៉ៃលិនខេត្តប៉ៃលិនបានថ្លែងថាតុលាការខេត្តប៉ៃលិនពុំបានលើកយកពាក្យបណ្ដឹងប្រមត់